បបរមាន់បបរសាច់ជ្រូកបបរត្រីចាបានញ៉ាំរួចរាល់អស់ហើយចានៅតែបបរពងទាប្រៃទេដែលមិនទាន់បានញ៉ាំតើបងប្អូនមកសាកធ្វើបបរពងទាប្រៃទាំងអស់គ្នាសម្រាប់សាច់ដាក់ក្នុងបបរពងទាប្រៃគឺនេះខ្ញុំមានបង្គាមានសាច់គោហាន់ល្អិតល្អិតចឹងមកបងប្អូនចាហើយមួយមុខទៀតគឺមានប្រហិតត្រីឆ្លាតចាមូដុំដុំដាក់ចូលលាយបងប្អូនឆ្ងាញ់ខ្លាំងណាស់សម្រាប់បន្លែគឺមានផ្សិតក្អូបចោលអត់បានទេហើយបន្លែដាក់បន្ថែមនោះចាគឺមានសាឡាត់ស្រួយនេះខ្ញុំជ្រើសរើសសាឡាត់ស្រួយបងប្អូនដាក់សាឡាត់ស្រួយឆ្ងាញ់ណាស់បងប្អូនឥឡូវពងទាប្រៃយើងគឺបានឆ្អិនរួចរាល់ហើយបងប្អូនស្រង់ដាក់ទឹកចឹងទៅឆាប់ត្រជាក់ស្រួលបកចាពេលដែលយើងបករួចរាល់ហើយបងប្អូនចុចវាបំបែកឲ្យខ្ទេចបងប្អូនចាបំបែកទាំងសទាំងក្រហមចូលគ្នាមកបងប្អូនបងប្អូនយកទៅកិនក៏បានដែរពងទាប្រៃដែលស្ងោរហើយនឹងតែនេះខ្ញុំចូលចិត្តរៀងដុំដុំទុយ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 បងប្អូនតោះឥឡូវយើងមកចាប់ដើមបបរយើងបំពងខ្ទឹមជាមួយនឹងប្រេងឆាយើងឲ្យឈ្ងុយសិនមកបងប្អូនខ្ទឹមឡើងក្រហមឈ្ងុយបន្ថែមជាមួយទឹកស៊ីអ៊ីវដើម្បីដាស់ក្លិនណាបងប្អូនចាគឺចោលទឹកស៊ីអ៊ីវអត់បានទេបន្ទាប់ដាស់ក្លិនរួចយើងដាក់ជាមួយនឹងពងទាប្រៃដែលយើងសកត់ម៉ត់មិញហ្នឹងបងប្អូនចាយើងឆាចុះឆាឡើងឲ្យចូលជាមួយនឹងខ្ទឹមបំពងយើងរួចហើយចាំដាក់ជាមួយនឹងក្បាលបង្គាចាក្បាលបង្គាបងប្អូនកុំចោលចាហើយសាច់បង្គាចាំរៀបចិត្តឆ្អិនចាំយើងដាក់បងប្អូនចាបន្ទាប់មកយើងដាក់ផ្សិតក្អូបនេះខ្ញុំហៅផ្សិតហ្នឹងតែផ្សិតក្អូបឯងបងប្អូនចាអញ្ចឹងបងប្អូនហៅអីអាហ្នឹងតាមបងប្អូនណាចាផ្សិតហ្នឹងចោលអត់បានទេបបរពងទាប្រៃហ៎អញ្ចឹងយើងឆាផ្សិតជាមួយនឹងពងទាប្រៃជាមួយក្បាលបង្គាឲ្យវាសុសសពគ្នាទៅឈ្ងុយទៅបងប្អូនចាំបន្ថែមទឹកជាយើងតាមការគួរមានន័យថាបងប្អូនបបរហ្នឹងប៉ុណ្ណាបងប្អូនដាក់ទឹកប៉ុណ្ណឹងមកយើងកូរវាឲ្យសពហើយយើងដាក់រងាស់ចោលបងប្អូនរងាស់មកពុះចាំយើងដាក់គ្រឿងទេសហ៎បងប្អូនចាសម្រាប់បបរពងទាប្រៃជាតិខ្លាំងណាស់បងប្អូនអើយវាខ្ទិះជាមួយនឹងអាពងក្រហមវាអាពងខាងក្នុងបងប្អូនចាគឺអែមតែម្ដងបងប្អូនឃើញតែតែនេះសើពងខាងក្នុងឯណាចាឥឡូវយើងបានពុះមកឆ្អិនផ្សិតហើយយើងដាក់អង្ករចូលអង្ករនេះខ្ញុំត្រាំសិនណាចាត្រាំរៀងយូរដែរបានដាក់ចូលពេលពុះអង្ករយើងចាប់ដើមដាក់គ្រឿងទេសមានម្សៅស៊ុបមានស្ករហើយនិងទឹកត្រីបន្តិចគ្រឿងទេសរួចរាល់ហើយយើងរងាស់វាឲ្យរលួយអង្ករបងប្អូនចានេះខ្ញុំចូលចិត្តដូចមាត់ចាបមាត់ចាបចាចាស់ពីដើមគេហៅថាអង្ករមាត់ចាបណាប៉ុណ្ណឹងឯងហើយណាមួយយើងត្រាំអង្ករអញ្ចឹងណាបងប្អូនងាយរលួយណាស់បងប្អូនណាចាឆាប់បានហូបអង្ករយើងចាប់ដើមបែកមាត់ចាបហើយយើងដាក់ជាមួយប្រហិតប្រហិតត្រីឆ្លាតនេះនេះខ្ញុំអត់ដាក់គ្រឿងទេគឺនេះខ្ញុំមូដុំដុំអញ្ចឹងមកចាបន្ទាប់មកយើងដាក់សាច់គោដែលហាន់ទូចទូចល្អិតល្អិតហ្នឹងហើយបង្គាចូលជាចុងបញ្ចប់យើងថែមជាមួយនឹងសាឡាត់ស្រួយបងប្អូនជាបន្លែចាគ្រាន់តែមកពុះទៅគឺរួចរាល់ហើយបងប្អូនចាដោយសារតែបង្គាហើយនឹងសាច់គោយើងគឺឆាប់ឆ្អិនមែនតែនចាយើងដាក់មកពុះមកគឺឆ្អិនបាត់ទៅហើយតើបងប្អូនអញ្ជើញញ៉ាំបបរបង្គាប្រៃជាមួយនឹងខ្ញុំអូហូអែមខ្លាំងណាស់បងប្អូនអើយខ្ទិះសម្បើមត្មងបងប្អូនចាហើយនឹងខ្ញុំក៏មិនភ្លេចញ៉ាំជាមួយនឹងវីតាមីន CSM ដែរមុនញ៉ាំបបរបងប្អូនណាចាដើម្បីសម្រកគីឡូនិងការពារធាត់បងប្អូនចាអូហូយមានកម្លាំងបងប្អូនបបរបង្គាប្រៃបងប្អូនងើបពីឈឺបងប្អូនមានអារម្មណ៍ថាឆ្លែមាត់ញ៉ាំអីអត់បានបងប្អូនធ្វើមួយមុខនេះធានាថាអ្នកទាំងអស់គ្នាឆ្ងាញ់ហើយឆាប់មានកម្លាំងណាស់ដោយសារក្នុងបបរនេះមានជីវជាតិគ្រប់គ្រាន់បងប្អូនមានទាំងប្រហិតត្រីឆ្លាតមានទាំងសាច់គោចាមានទាំងពងទាប្រៃមានទាំងបង្គាបងប្អូនអូយកម្លាំងពេញបឹបហើយនិយាយពីរសជាតិណាខ្ញុំឲ្យ10លើ10ធានាថាអ្នកទាំងអស់គ្នាអត់ដែលធ្លាប់ញ៉ាំថាអ្នកទាំងអស់គ្នាលែងចង់ញ៉ាំបបរមាន់បបរត្រីបបរសាច់ជ្រូកទៀតហើយនិយាយបើរសជាតិវិញបងប្អូនអើយខ្ទិះខ្ទិះចេញពីពងទាប្រៃបងប្អូននិយាយតាមត្រង់ឆ្ងាញ់ខ្លាំងណាស់ហើយអស់ចាជាងគេគឺមិនបាច់ប្រើគ្រឿងច្រើននិយាយទូទៅបងប្អូនញ៉ាំបបរគ្រឿងគឺតែងតែមានអីគេចាឆៃពៅមានតាំងពីសៀងមានតាំងម្ទេសមានតាំងក្រូចឆ្មាជីថែមពីលើទៀតបងប្អូនមួយមុខនេះគឺថែមតែម្រេចគឺឆ្ងាញ់ខ្លាំងតែម្ដងបងប្អូនតនេតនេកុំភ្លេចធ្វើឲ្យលោកប្តីម៉ាក់បង្កើតម៉ាក់ក្មេកនិងកូនកូនញ៉ាំធានាថាគាត់ទៅសើមិនដាច់ពីមាត់ទេចាអរគុណច្រើនវីដេអូនេះខ្ញុំក៏ត្រូវបានបញ្ចប់ជូនពរបងប្អូនមានសុខភាពល្អរកទទួលទានមានបានគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយ។